ក្នុងការ import model ទៅក្នុង Twinmotion យើងមានពីររបៀបរបៀបទី1គឺការ import file direct ចូលទៅក្នុង Twinmotion របៀបទី2គឺការប្រើ Line Link នៅក្នុង Twinmotion យើងអាច import file ជាច្រើនក៏ប៉ុន្តែ file មួយដែលវាមានលក្ខណៈល្អជាងគេគឺ data smith ដែលជា file របស់ Unreal Engine file របស់ Twinmotion ទាំងការ import ក៏ដូចជា Line Link យើងត្រូវការ plugin មួយយើងអាចចូលនៅលើ welcome screen របស់ Twinmotion ហើយ select នៅលើ program ដែលយើងប្រើហើយយើងអាច download មកបានឬក៏យើងបើក Twinmotion website នៅក្នុង overview select plugin ហើយយើងស្វែងរកកម្មវិធីដែលយើងប្រើអញ្ចឹងលក្ខខណ្ឌនេះគឺយើងនឹងទៅជាមួយនឹង SketchUp ដោយសារយើងប្រើ SketchUp ច្រើន download option ហើយយើង click download សម្រាប់ Windows បើយើងប្រើ Mac យើងអាច download សម្រាប់ Mac បានយើង set up data smith next insert next ហើយយើង select SketchUp version នៅជំនាន់ចុងក្រោយគឺវា support ដល់ SketchUp 2026ពីនេះជាក់ស្ដែងគឺយើងអាច import SketchUp ចូលទៅក្នុង Twinmotion បានក៏ប៉ុន្តែនៅក្នុង Twinmotion file ដែលល្អគឺ data smith SketchUp វាអាចនឹងមានបញ្ហាគេហៅថា artifact lighting ដែល calculate នៅក្នុង Twinmotion អាចនឹង create អត់បានល្អជាពិសេសទាក់ទងជាមួយនឹង Lumen Twinmotion ដំណើរការទៅទៀងជាមួយនឹង SketchUp ដែរនៅពេលដែលយើងបើក monochrome style យើងនឹងឃើញ surface របស់ SketchUp គឺមាន back face ជាមួយនឹង front face ជាទូទៅក្នុងការ modeling ដើម្បីឲ្យ rendering ធ្វើការបានល្អយើងគួរតែគូ optic របស់យើងមាន thickness ក្នុងនឹងយើង click នៅលើមួយនេះដើម្បី export data smith ខ្ញុំដាក់ទៅលើ desktop save នៅក្នុងការ export data smith គឺមានលក្ខណៈលឿនយើងចូលទៅក្នុង Twinmotion click នៅលើ import text click សញ្ញាបូកហើយនៅក្នុងនេះយើងមានពីរធំខាងមុខគឺ geometry និង direct link animation landscape និង point cloud វាក៏មិនខុសគ្នាដែរគ្រាន់តែ file របស់វាអាចមាន animation landscape file ឬក៏លក្ខណៈជា point cloud អញ្ចឹងគឺដូចគ្នានៅក្នុង geometry យើង click open យើងចូលទៅក្នុង desktop select data smith នៅពេលដែលយើង export ជា data smith វានឹង create folder asset មួយយើង open នៅក្នុងលក្ខខណ្ឌ data smith យើងមាន option មួយចំនួនវាអាចនឹងខុសទីទួចជាមួយនឹងការ import SketchUp បើសិនជាយើងយក file SketchUp ចូលយើងនឹងឃើញមាន option two sided តែលក្ខខណ្ឌនេះវាមិនមែនជាបញ្ហាអីទេយើងអត់មានយើងអាចចូលទៅក្នុង material enable two sided matrix នៅលក្ខខណ្ឌកន្លែងនេះគឺខ្ញុំ recommend ឲ្យយើងគិតជាលក្ខណៈ hierarchy យើងអត់ចាំបាច់ collab វាទេកាលពីមុនដូចជាមាន option ច្រើនជាងហ្នឹងដូចជាមានពាក្យថា collab by material ឬក៏ option ផ្សេងយើង keep ជាលក្ខណៈ hierarchy យើង click import អញ្ចឹងខ្ញុំ keep ជាលក្ខណៈ default ហើយយើងឃើញឈ្មោះ file របស់វាគឺ u data smith បើសិនជាយើង import SketchUp ចូលយើងនឹងឃើញឈ្មោះ file របស់វាជា SketchUp ហើយយើងមើលកន្លែងនេះអញ្ចឹងនៅក្នុងលក្ខខណ្ឌដែល face របស់វាដែលមាន back face ហ្នឹងគឺវានឹងមើលទៅលក្ខណៈ transparent ខាងនេះយើងមើលឃើញ face របស់វាខាងនេះមើលឃើញជាលក្ខណៈ transparent យើង pick material មួយហ្នឹងហើយចូលទៅក្នុង option មួយនេះ
này ខាងក្រោមកន្លែង attribute យើងមាន option two sided ចឹង material របស់យើងគឺវា apply ទៅទាំង base face ជាមួយនឹង front face ជៀសវាងបញ្ហាដែលចេះដល់ណាមួយ modeling របស់យើងដែលយើងគូមកគួរតែឲ្យវាមាន thickness របស់វាដើម្បី lining sketch up ចូលទៅក្នុង Twinmotion យើងត្រូវការ data space ដូចគ្នាយើង model ឬក៏យើង modify នៅក្នុង sketch up គឺវានឹង auto sync ចូលទៅក្នុង Twinmotion បើសិនជាយើងអត់ enable ទេយើងអាច sync វាតាមក្រោយបានជាងយើងត្រូវការ file ហ្នឹងនៅក្នុង Twinmotion យើង click លើសញ្ញាបូកយើងចូលទៅក្នុង direct link ហើយយើងនឹងឃើញឈ្មោះរបស់វានៅកន្លែងនេះអញ្ចឹងបើយើងបើក 3D Max វានឹងចេញ file 3D Max នៅកន្លែងហ្នឹងហើយ option របស់វាជាទូទៅគឺដូចគ្នាហើយកន្លែងនេះក៏វាដូច data smith file ដែរគឺវាអត់មាន show two sided យើង click import ដោយសារតែយើង import file របស់វាពីមុនមកអញ្ចឹងវាសួរយើងប្រើ symmetry apply to all ឬមាន option របស់វា import material ហ្នឹងមកវិញឬក៏ keep both ចឹងដាក់ use symmetry ហើយយើងឃើញ file របស់វាមានពីរ SketchUp Terrace Data Smith Terrace យើង click នៅលើ dot 3 នេះហើយមាន option ជាច្រើននៅកន្លែងនេះ Direct Link Setting គឺយើងបើកផ្ទាំង interface របស់វាមកវិញហើយអាច modify នៅលើហ្នឹងបានយើងអាច select all import object ដូចគ្នាដែរ data smith select all import object ហើយវាមាន file setting ដូចគ្នាបើសិនជាយើង import ជាលក្ខណៈ SketchUp ចូលមកនៅកន្លែង option យើងនឹងឃើញមាន option two sided geometry បើសិនជាយើង enable កន្លែងហ្នឹង back face ជាមួយនឹង front face របស់វាគឺវានឹង apply auto